យចម្ងល់របស់បរទេសនានាចំពោះវត្តមាននៃអង្គការអង្គការក្រឡុកលេងសើចដាក់ភ្នាក់ងារទូតនានាមានភ្នាក់ងារទូតអតីតសហភាពសង្គមនិយមសូវៀតជាដើមនៅថ្ងៃទី19មេសាពេលល្ងាចស្ថានទូតអតីតសហភាពសូវៀតបានភ្ជួរផ្លាកមួយជាប់នឹងមាត់ទ្វារសរសេរអក្សរបារាំងធំៗមានសេចក្តីជាអាថាយើងសង្គមនិយមជាមិត្តជាបងប្អូនសូមមិត្តអញ្ជើញមកជួបបងប្អូនយើងយើងចាំមិត្តនៅទីនេះគឺក្នុងស្ថានទូតសូមមិត្តនាំអ្នកចេះនិយាយភាសាបារាំងមកជាមួយផងឡាដល់ពេលដែលតំណាងអង្គការមកដល់ពួកនេះមិនខ្ចីរវល់អើពើនឹងមើលផ្លាកនៅមាត់ទ្វាររបងស្ថានទូតនេះទេតែតំណាងរបស់អង្គការបែរជាកេះកៃកំភ្លើងបេការ៉ង់ដែលជាកំភ្លើងបានដោយសារជំនួយរបស់អតីតសហភាពសូវៀតនេះឯងបាញ់ចំសោដើម្បីបើកទ្វារឲ្យបានតឹងចិត្តពេលចូលទៅដល់ស្ថានទូតមានមនុស្សប្រុស4នាក់ស្រី3នាក់ពួកនេះក៏ចាប់ភ្នាក់ងារទូតទាំងអស់នោះចងស្លាប់សេកហើយបណ្ដើរទៅកាន់បន្ទប់បាយពេលបើកទូទឹកកកឡើងឃើញមានពងមាន់នៅក្នុងនោះតំណាងអង្គការយកមកបោកចោលនៅចំពោះមុខអ្នកចាប់ចំណងព្រមទាំងស្ដីបន្ទោសថានៅក្នុងរបបសង្គមនិយមដ៏ពិតប្រាកដនិងដ៏ឆ្អិនឆ្អៅរបស់អង្គការគេមិនហូបបំផ្លាញពងមាន់យ៉ាងនេះទេគេត្រូវតែយកវាទៅផ្ញាស់សិនរួចយកមេមាន់មកចែកគ្នាហូបឡាភ្នាក់ងារទូតអតីតសហភាពសូវៀតជាសង្គមនិយមរៀមច្បងដ៏ខ្លាំងពូកែលើលោកធ្វើភ្នែកលឹងឡង់ដោយយល់តាមកាយវិការខ្លះៗក៏នឹកថាអើអង្គការចង់ធ្វើការសារើនិយមទៅដឹងភ្នាក់ងារជាប់ចំណងទាំងអស់ក្រវីក្បាលដោយមកពីមិនយល់អស់នៅនៃដែលគេនិយាយបញ្យល់តែគេនឹកក្នុងចិត្តថាសង្គមនិយមរបស់អង្គការស្អីគេនេះប្រហែលជាឥតប្រយោជន៍នឹងធ្វើឲ្យវិនាសហិនហោចទៅដឹងក្រិនតែមានក្នុងការស្រមៃតែមិនដឹងថាគេចង់ធ្វើអ្វីតើអង្គការជានរណាទៅអេះចាប់ពីថ្ងៃទី20កុម្ភៈដល់6មេសា1976មានភ្នាក់ងារទូតជាតិស៊ុយអែតម្នាក់ឈ្មោះកាយបកមានឱកាសបានទៅធ្វើទស្សនកិច្ចរបបសង្គមនិយមចម្លែករបស់អង្គការលោកធ្វើអធិប្បាយថាបដិវត្តខ្មែរដែលមានឈ្មោះអង្គការអនាមិកជាមេដឹកនាំគួរឲ្យចម្លែកអស្ចារ្យគឺផ្លាយពីបដិវត្តនៃប្រទេសមហាអំណាចនានាដូចជាប្រទេសចិនឬអតីតសហភាពសូវៀតជាដើមឆ្ងាយណាស់គឺការបំផ្លាញខ្ទេចបំផ្លាញខ្ទីញ៉ាំងឲ្យពិភពលោកភ្ញាក់ផ្អើលនៅអំពើខូខៅកັບសម្លាប់នឹងមានភាពពុះពោហក់កញ្ជ្រោលដោយភ្នំភ្លើងឡាលោកមានការឆ្ងល់សែនឆ្ងល់ព្រោះរាជខ្មែរជាអ្នកកាន់ពុទ្ធសាសនាដែលមានហ៊ានទាំងសម្លាប់សត្វមូសឬរុយមួយផងតើហេតុអ្វីបានជាមានការកັບសម្លាប់យ៉ាងរង្គាលបែបនេះអ្នកស្រីលូរ៉ង់ពេជ្រជាតិបារាំងមានប្តីជាកម្មាភិបាលចិនខ្ពស់របស់ខ្មែរក្រហមឈ្មោះមិតសួងស៊ីគឿនបានត្រូវទទួលទារុណកម្មយ៉ាងធ្ងន់ពីសំណាក់របបអង្គការអ្នកស្រីនេះបានអះអាងធ្វើជាសាក្សីចំពោះអំពើខូខៅរបស់របបនេះអ្នកស្រីថែមទាំងបានសរសេរអធិប្បាយយ៉ាងពិស្ដារនៅក្នុងឯកសាររបស់គាត់ទៀតផង
ជាសរុបសេចក្តីទៅអ្នកស្រីសរសេរបញ្ជាក់ថាអង្គការគឺជាបិសាចអាចចូលសន្ធិដ្ឋក្នុងបុគ្គលណាដែលលោភអំណាចដែលស៊ីចូលកាលបើបិសាចនោះចូលសន្ធិដ្ឋក្នុងបុគ្គលណាហើយបុគ្គលនោះភ្លេចអស់នៅម៉ែឪប្រពន្ធកូនញាតិមិត្តជាពិសេសជាតិរបស់ខ្លួនតួយ៉ាងដោយរឿងមិត្តសួងស៊ីគឿនប្តីរបស់អ្នកស្រីស្រាប់ដែលធ្វើទារុណកម្មលើប្រពន្ធកូនរបស់ខ្លួនឡាអ្នកស្រីបានបញ្ជាក់ទៀតថាសម្បីតែឋានៈអ្នកស្រីជាភរិយារបស់កម្មាភិបាលជាន់ខ្ពស់ផងអ្នកស្រីទទួលទារុណកម្មយ៉ាងវេទនារោគពាកសរសេរមិនបានចុះទម្រាំដល់ប្រជាជនគ្មានបុណ្យស័ក្តិឬងារអ្វីនឹងគេនោះតើត្រូវរងទុក្ខជាងនេះប្រមាណដងទៅទៀតអ្នកស្រីបានដំអូនថាគួរឲ្យអាសូរអ្នកដែលជួបប្រទះនឹងរឿងនេះណាស់ហើយនៅទីបញ្ចប់អ្នកស្រីក៏ធ្វើសំណួរមួយដែលថាតើនរណាជាអង្ការជំពូកទី12កំណើតរដ្ឋាភិបាលទីមោងកម្ពុជាប្រជាធិបតេយ្យថ្ងៃទី17មេសា1975អង្គការទទួលជ័យជំនះហើយចូលមកលុកលុយប្រទេសកម្ពុជាភ្លាមជាដំបូងអង្គការច្រើនតែក្បាលខ្មែរក្រហមនិន្នាការខ្មែរ2ក្រុមក្រុមទី1គឺបកខ្មែរក្រហមរបស់លោកឈៀវសំផនក្រុមទី2គឺអតីតចៅដែលអង្គការកែច្នៃជាក្រុមខ្មែរក្រហមដែរនិងក្រុមទី3ជាក្រុមឃាតករអាចកំបាំងដែលរៀបខ្មែរមិនស្គាល់ថាជាសះអ្វីទេឃាតករទាំង3ក្រុមនេះអនុវត្តតាមបញ្ជារបស់អង្គការសម្រាប់ប្រជារាស្ត្រខ្មែរស្លូតត្រង់ជាពិសេសអ្នកចេះដឹងដោយគ្មានជំនុំជម្រះអ្វីទេសម្រាប់ក្នុងរយៈពេល10ខែអ្នកចេះដឹងស្លាប់ចិត្តអស់អ្នកដែលមិនតន់ដល់វេនស្លាប់ខ្លាចបាក់ស្បាតមានហ៊ានកំរើកទើបអង្គការបញ្ចេញអតីតខ្មែរយាកមិញគឺសមាជិកបកប្រជាជនបដិវត្តខ្មែរអង្គការចាត់តែងជាស្រេចជាប្រធានសហករណ៍ជាគណៈតំបន់និងជាតំណាងរាស្ត្ររួចបន្លំប្រើយីហោខ្មែរក្រហមតទៅទៀតដែលមានជាឧទាហរណ៍ខ្លះៗដូចតទៅនៅថ្ងៃទី20ខែមីនាឆ្នាំ1976ជាថ្ងៃជ្រើសរើសតំណាងរាស្ត្រអង្គការអនាមិកចេញបញ្ជាឲ្យហៅប្រជាពលរដ្ឋទាំងអស់នៅសហករណ៍លក់ជ្រាវឲ្យមកជួបជុំនៅក្នុងកងលេខ3ភូមិព្រៃស្វាយខាងលិចលោកជួបជុំជាច្រើនប៉ុណ្ណេះហើយមានតំណាងរបស់អង្គការចុះមកពីថ្នាក់លើចេញបញ្ជាទាំងបង្ខំឲ្យប្រជាជនខ្មែរទាំងអស់លើកដៃយល់ព្រមចាត់តាំងមិត្តមូលសម្បត្តិហៅតាប៉ែតជាតំណាងរាស្ត្រនៅតំបន់ទី1តាប៉ែតមានមុខតំណែងមួយទៀតគឺគណៈតំបន់ទី1អង្គភាពជាមួយមិត្តរស់ញឹមហៅតាកៅលោកមានតំណាងរាស្ត្ររួចស្រេចបាច់ហើយគេក៏ប្រកាសបង្កើតរដ្ឋាភិបាលទី1នៅថ្ងៃទី14មេសាឆ្នាំ1976គឺមួយឆ្នាំគត់ក្រោយថ្ងៃដែលអង្គការលុកលុយរាតត្បាតប្រទេសកម្ពុជារីឯសមាជិកភាពនៃរដ្ឋាភិបាលនោះគឺឃៀវសំផនជាប្រធានសូភឹមអនុប្រធានរស់ញឹមអនុប្រធាននួនជាប្រធានគណៈកម្មការអចិន្ត្រៃយ៍នៅរដ្ឋសភាកាលពីសម័យប៉ុលពតនួនជាឬឡាវប៊ុនកូនឬឡុងរិទ្ធជាមេបញ្ជាការចិនខ្ពស់នៃកងទ័ពប្រជាជនបដិវត្តកម្ពុជានិងជាប្រធានការិយាល័យនយោបាយ
ប៉ុលពតបានត្រូវតែងតាំងជារដ្ឋមន្ត្រីទី1ទទួលបន្ទុកផ្នែកការបរទេសអៀងសារីអនុរដ្ឋមន្ត្រីទី1ទទួលបន្ទុកការបរទេសអ្នកស្រីឈៀវធីរិតប្រពន្ធរបស់អៀងសារីជារដ្ឋមន្ត្រីក្រសួងសង្គមកិច្ចវ៉ុនវ៉េតអនុរដ្ឋមន្ត្រីទី1ទទួលបន្ទុកផ្នែកសេដ្ឋកិច្ចនិងឧស្សាហកម្មសឺនសេនអនុរដ្ឋមន្ត្រីទី1ទទួលបន្ទុកផ្នែកការពារផ្ទៃប្រទេសអ្នកស្រីយុនយ៉ាតប្រពន្ធសឺនសេនជារដ្ឋមន្ត្រីក្រសួងអប់រំនិងវប្បធម៌ហ៊ូនឹមរដ្ឋមន្ត្រីក្រសួងឃោសនាការជួនជឿនរដ្ឋមន្ត្រីក្រសួងសុខាភិបាលក្រៅពីរដ្ឋមន្ត្រីទាំងនោះគេមានបង្កើតគណៈកម្មការ6ដែលនៅអបអនុប្រធានទទួលខុសត្រូវផ្នែកសេដ្ឋកិច្ចកសិកម្មឧស្សាហកម្មចំការកៅស៊ូពាណិជ្ជកម្មគមនាគមន៍និងធម្មពលគណៈកម្មការនេះមានសមាជិក5នាក់គឺប៉ុលពតអៀងសារីសឺនសេនមិតនួននិងមិតយ៉ានមិតនួននិងមិតយ៉ានគ្រាន់តែជាឈ្មោះតែគ្មានមនុស្សត្រឹមត្រូវទេក្នុងរបបកម្ពុជាប្រជាធិបតេយ្យអ្នកមានអំណាចយ៉ាងខ្លាំងហើយបញ្ចេញសកម្មភាពយ៉ាងអាចកំបាំងគឺប៉ុលពតនិងប្រពន្ធប្រពន្ធប៉ុលពតឈ្មោះខៀវប៉ុណារីជាបងបង្កើតរបស់ខៀវធីរិតប្រពន្ធអៀងសារីជាអ្នកកាន់ក្តាប់អំណាចយ៉ាងខ្លាំងអស្ចារ្យក្នុងរយៈពេល5ឆ្នាំដែលធ្វើសង្គ្រាមខៀវប៉ុណារីបានត្រូវគេចាត់តាំងជាអនុប្រធានមេបញ្ជាការជាន់ខ្ពស់នៃកងទ័ពប្រជាជនបដិវត្តកម្ពុជាជំនួសប្តីនិងជាមេការិយាល័យទាហានចាប់តាំងពីថ្ងៃទី30កញ្ញា1972អ្នកស្រីបានត្រូវគេចាត់តាំងបន្ថែមជាអគ្គលេខាធិការបកកុម្មុយនីសខ្មែរបងប្អូនខ្មែរអើយមើលចុះរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យស្អីគេនេះលើកបន្ទប់តែបងប្អូនប្តីប្រពន្ធ2-3គ្រួសារចាត់តែងតាំងជារដ្ឋមន្ត្រីសមាជិកខ្លះមានតែឈ្មោះក្នុងក្រដាស់តែគ្មានមនុស្សទេអង្គការច្នៃប្រឌិតបង្កើតឡើងយ៉ាងនេះដើម្បីបោកពិភពលោកនិងអន្តរជាតិឲ្យយល់ច្រឡំស្មានតែខ្មែរក្រហមគ្រប់គ្រងប្រទេសខ្មែរនិងមានរដ្ឋាភិបាលត្រឹមត្រូវរយៈពេលនោះនៅក្នុងទឹកដីនៃប្រទេសកម្ពុជាបរិយាកាសសែនងងឹតអន្ធការគ្មានរាជខ្មែរណាម្នាក់ដឹងថាមានបង្កើតរដ្ឋាភិបាលកម្ពុជាប្រជាធិបតេយ្យស្អីស្អីយ៉ាងនោះទេគេមិនដែលឮខ្មែរក្រហមណានិយាយនឹកឈ្មោះខៀវសំផនហ៊ូនឹមហ៊ូយន់ឬឈ្មោះស្អីស្អីផ្សេងៗទៀតនោះឡើយឈ្មោះសឡុតសហៅប៉ុលពតប្រជាពលរដ្ឋខ្មែរក៏មិនស្គាល់តើតើសោះចំពោះឈ្មោះសម្ដេចអ៊ូជាគូបដិបកជាមួយលន់នល់និងរាជខ្មែរណាដែលហ៊ានរំលឹកឈ្មោះនោះរានោះត្រូវស្លាប់ភ្លាមកម្មវិធីកំទេចបំផ្លាញប្រទេសខ្មែរកម្មវិធីសម្លាប់បំផុតពូជខ្មែរព្រមទាំងធ្វើទារុណកម្មយ៉ាងខូខើប្រៃផ្សៃដល់ប្រជាពលរដ្ឋខ្មែរក្នុងមួយនគរគឺធ្វើយ៉ាងម៉េចក៏ដោយឲ្យតែដល់ស្លាប់យើងឮថាគេធ្វើតាមបញ្ជារបស់អង្គការក្នុងរយៈពេល44ខែអង្គការគ្រប់គ្រងប្រទេសកម្ពុជាអង្គការបង្កើតក្រសួងតែ2ទេគឺក្រសួងសុខាភិបាលនិងក្រសួងអប់រំតើក្រសួងសុខាភិបាលក្នុងរបបរបស់អង្គការគេធ្វើអ្វី
ក្រសួងសុខាភិបាលក្នុងរបបរបស់អង្គការគឺបន្លំធ្វើជាគិញបន្លំធ្វើជាគុកបុគ្គលិកពេទ្យភាគច្រើនជាស្ត្រីក្មេងៗអាយុត្រឹមតែ14ឆ្នាំភារកិច្ចត្រូវតែតាមដាននិងស៊ើបអង្កេតត្រូវតែពិនិត្យមើលថាតើអ្នកជំងឺឈឺពិតប្រាកដឬឈឺបណ្ដាលមកពីសតិអារម្មណ៍បើសង្ស័យថាអ្នកជំងឺឈឺបណ្ដាលមកពីសតិអារម្មណ៍គឺត្រូវបាត់ខ្លួនព្រៀមកិច្ចការវល់បបោចែកឲ្យអ្នកជំងឺអ្នកជំងឺម្នាក់ៗត្រូវបានទឹកបបោតែ2វែកនិងអំបិល5គ្រាប់យ៉ាងច្រើនដូច្នេះអ្នកជំងឺឈឺលមមលមមត្រូវតែចេញធ្វើកាសដើម្បីបានបបោហូបចំណែកអ្នកជំងឺដែលចេញពលីកម្មមិនរួចត្រូវតែឈឺធ្ងន់ទៅធ្ងន់ទៅលុះត្រាតែស្លាប់វាមានបង្កើតកន្លែងសម្រាប់អ្នកជំងឺឈឺធ្ងន់ធ្ងន់និងមនុស្សចាស់ជរាវាប្រមូលយកមកឃុំឃាំងទុកឲ្យនៅទីនោះទៅមិនឲ្យញាតសាលោកហិតចូលទៅសួរសុខទុក្ខឡើយអ្នកជំងឺទាំងអស់ដេកតែក្នុងអង្រឹងបាវមានកន្លែងខ្លះដេកកណ្ដាលព្រៃកណ្ដាលវាលគ្មានដំបូលជ្រកគ្មានថ្នាំអ្វីក្រៅពីឫសឈើបុកយ៉ាងម៉ត់ច្របល់ជាមួយបាយមានប៉ាត់ណាប៉ាត់ណីរួចលុញជាដុំតូចតូចហាលឲ្យស្ងួតថ្នាំធុននេះឈឺអ្វីអ្វីលេបបានទាំងអស់អ្នកជំងឺណាឈឺរ៉ាំរ៉ៃពេទ្យរបស់អង្គការចាត់ការចាក់បញ្ចូលទឹកដូងខ្ចីឲ្យទោះជំងឺអ្វីក៏ដោយលាក់នឹងលាក់តើក្រសួងអប់រំក្នុងរបបរបស់អង្គការបង្កើតឡើងដើម្បីអ្វីអង្គការបង្កើតក្រសួងអប់រំដើម្បីប្រមូលកុមារាកុមារីដែលមានអាយុចាប់ពី6ទៅ13ឆ្នាំនាំយកមកលុតដំឲ្យដល់កំពូលដោយគេលុតដំដែកដើម្បីធ្វើពូថៅធ្វើកំបិតដែលត្រូវគេដុតឲ្យដល់កម្ដៅយ៉ាងណាមិញបញ្ហានេះក៏ជាផែនការរបស់អង្គការដែលបានបំរុងទុកមកជាស្រេចហើយដែរកាលៈទេសៈនោះអង្គការចាត់តែងតាំងប្រជាជនថ្មីដែលមានវ័យជរាគ្មានចំណេះមិនដែលស្គាល់សាលារៀនឲ្យមកធ្វើជាគ្រូបង្រៀនលោកគ្រូនេះស្គាល់លេខមិនដល់10អានអក្សរប្រកបបណ្ដាលនេះជាភារកិច្ចរបស់លោកគ្រូម៉ោង5ព្រឹកលោកគ្រូត្រូវតែប្រមូលកូនសិស្សនាំយកទៅបង្ខំឲ្យធ្វើការដូចជាលើកភ្លឺស្រែទូលសំណាបដើររើសអាចគោដើររើសលាមក់ប្រមូលផ្សំធ្វើជាជីលាក់ម៉ោង11លោកគ្រូប្រមូលកូនសិស្សរួចនាំយកទៅចង្ក្រានបាយរួមហូបទឹកបបរជាមួយអំបិលហូបរួចម៉ោង12ទៅចូលរៀនសាលារៀនស្ថិតនៅក្រោមដើមស្វាយមួយឬពីរដើមធំៗដែលមានម្លប់ដ៏ត្រជាក់កណ្ដាលវាលខ្យល់កំពុងបក់មកត្រជាក់ត្រជាក់កូនសិស្សអង្គុយផ្ទាល់ដីកាន់ក្ដារឈ្នួនម្នាក់មួយនិងមានធ្យូងម្នាក់មួយដុំផ្អែកគ្នាគ្មានសន្តាប់ធ្នាប់ស្ងាបបណ្ដាងោកបណ្ដាចំណែកលោកគ្រូកាន់ធ្យូងមួយដុំនៅដៃឈោក្បែរក្តារឈៀនមួយចងព្យួរចាប់ដើមស្វាយលោកគ្រូចាប់ដើមសរសេរអក្សរក​រួចនឹកអក្សរខ​ចាប់ដើមសរសេរស្រៈមិនដឹងជាស្រៈអឺសរសេរយ៉ាងម៉េចដូច្នេះលោកគ្រូរវល់តែសរសេរលុបសរសេរលុបដោយសារមលុបស្វាយត្រជាល្អខ្យល់កណ្ដាលវាលបក់មករសៀករសៀកយ៉ាងស្រួលលោកគ្រូស្ងាបហូមហូមបែរក្រោយមើលកូនសិស្សអោពុទ្ធោកូនសិស្សដេកលក់ជាងពាក់កណ្ដាលទៅហើយលាក់ម៉ោង2កន្លះរសៀលឬវាយជួងជាសញ្ញាឲ្យប្រមូលកូនសិស្សចេញធ្វើពលីកម្មបន្តកិច្ចការដដែលតទៅទៀតព
េលយប់ត្រូវប្រមូលកូនសិស្សអាយុ10ឆ្នាំដល់13ឆ្នាំចេញពលីកម្មដូចជាលើកភ្លឺស្រែជាដើមពីម៉ោង8យប់ដល់ម៉ោង10ឬ11ចិត្តអត្រៀតវាធ្វើទរណកម្មនឿយហត់យ៉ាងនេះកូនសិស្សទាំងឡាយនោះដេកលក់តែពាសវាលស្រែកូនសិស្សទាំងអស់ស្លៀកពាក់ដាច់រយ៉ៃសឹងគ្រប់រូបគ្នាគ្មានភួយដណ្ដប់មានតែបាវមួយម្នាក់ប៉ុណ្ណោះបាវនេះរដូវប្រាំងចង់ធ្វើជាអង្រឹងដេករដូវរងាបែរជាយកមកដណ្ដប់ស្រាប់តែនៅខែមករាឆ្នាំ1977មានឧបទ្ទហេតុមួយកើតមានឡើងគួរឲ្យចម្លែកព្រៃផ្សៃដ៏អស្ចារ្យគឺអង្ការចេញបញ្ជាដាច់ណាត់ត្រូវដកហូតបាវទាំងអស់ប្រមូលដាក់ចោលឲ្យកណ្ដៀរស៊ីខ្ទេចអរទេវតាអើយតើកូនសិស្សទាំងឡាយនោះធ្វើយ៉ាងម៉េចបើខែមករាកុម្ភៈជារដូវយ៉ាងណាកូនសិស្សទាំងអស់ពេលយប់ត្រូវលូនចូលដេកក្នុងចំបើងដោយសត្វវេទនាដល់មហិមាសង្រោគពាក្យខ្មែរសរសេរគ្មានឡាដូច្នេះក្នុងរយៈពេល44ខែកូនសិស្សអភ័ព្វទាំងឡាយនោះដែលសេះសល់នៅរស់គ្មានចេះអ្វីទាំងអស់ចេះតែធ្វើចោលជាពិសេសចេះលួចស្រូវលួចហូបក្អែបលួចហូបដង្កូវឈើគ្រប់មុខលួចតេះសម្បកខ្យងសម្បកក្ដាមនិងលួចហូបស្លឹកឈើគ្រប់ធុនឡាក្នុងរយៈ44ខែត្រូវអង្គការលុតដំដល់កំពូលមានដោះចិត្តជាស្វ័យប្រវត្តិថាត្រូវតែសងសឹកចំពោះខ្មែរក្រហមមិនអាចបំភ្លេចបានឡើយក្រៅពីក្រសួងសុខាភិបាលនិងអប់រំអង្គការគ្មានបង្កើតក្រសួងអ្វីទាំងអស់អង្គការបង្កើតតែឃាតក5ក្រុមរួចបំបែកដាច់ឡាយពីគ្នារួចវាបញ្ជាឲ្យសម្លាប់បំផុតពូជខ្មែរជាដំណាក់កំណត់ពេលវេលាយ៉ាងត្រឹមត្រូវតើពួកណាត្រូវសម្លាប់រាសខ្មែរធុនណាបន្តទៅមុខទៀតត្រូវបញ្ចេញក្រុមណាឲ្យទៅសម្លាប់ខ្មែរធុនណាទៀតមានលំនាំយ៉ាងស្អាតយ៉ាងស្ងាត់គ្មានមជ្ឈដ្ឋានខ្មែរណាមួយកិច្ចរួចតន្លើយមើលចុះក្រុមទី1គឺក្រុមឃាតករអាចកំបាំងយើងខ្មែរមិនស្គាល់ឃាតករនេះជាសះអ្វីទេជាដំបូងវារៀបអន្ទាក់ជាខ្សែត្រៀមរងចាំបាញ់សម្លាប់នាមឺនរដ្ឋការគ្រប់ផ្នែកគ្រប់ចន្ទនៈដែលប្រមូលនាំចូលកណ្ដាលអន្ទាក់នោះក្រុមនេះដូចខ្មោចព្រាយបិសាចវាពួនសំងំលាក់ខ្លួននៅទីងងឹតលួចបន្លំសម្លាប់បំផុតពូជខ្មែរដោយប្រើយីហោខ្មែរក្រហមក្រុមទី2គឺជាកូនចៅរបស់លោកខៀវសំផនឧទាហរណ៍នៅខេត្តបាត់ដំបងមានមិតស៊ូនិងមិតស៊ុយចេញមុខមុនគេតាំងរៀបចំក្បួនឡានកម្មញងជាក្រុមរួចដើរអញ្ជើញប្រមូលនាមឺនអ្នករដ្ឋការគ្រប់ផ្នែកដឹកនាំចូលទៅក្នុងខ្សែអន្ទាក់ត្រៀមរបស់ក្រុមឃាតករអាចកំបាំងត្រូវក្រុមនេះបាញ់សម្លាប់ចោលខ្ទេចក្រុមទី3ចេញមុខមុនគេដែរគឺសត្វតាជាអតីតចៅព្រៃដែលអង្ការឆ្នៃប្រឌិតឲ្យទៅជាខ្មែរក្រហមរួចអង្ការបំបែកជា3ពួកពួកទី1ជាមេកាន់ក្តាប់យោធាក្មេងៗអាយុសឹងមិនដល់15ឆ្នាំផងពួកទី2ចាត់តាំងជាឆ្លូបពួកទី3ជាគណៈកម្មការកងអង្ការឲ្យអភ័យឯកសិទ្ធិដល់ក្រុមនេះយ៉ាងពេញលេញក៏ដើរប្លន់ប្រាពាស្នើពាស្នើសាហាវជាងប្លន់ពីព្រោះអង្ការចែងច្បាប់ការពារចោលដល់ស្នើបើម្ចាស់ទ្រពរឹងទៅទឹងបាញ់សម្លាប់ចោលចោះខអាចសម្លាប់រាសខ្មែរដោយសេរី
តាមសាលក្រមកាត់ទោសរួចហើយទុកក៏មិនចំណេញយកចេញក៏មិនខាតគោប្រធ្វើទរណកម្មយ៉ាងដូចម្តេចក៏ដោយឲ្យតារាសខ្មែរស្លាប់ជាបង្រួមសេចក្តីមកអង្ការឲ្យសិទ្ធក្រុមនេះយ៉ាងពេញលេញត្រួតត្រាប្រទេសខ្មែរតាមបច្ចេកទេសចៅលាក់នឹងលាក់ពួកទី4គឺអតីតខ្មែរយមិញជាសមាជិកបកប្រជាជនបដិវត្តខ្មែរអង្ការបញ្ចេញក្រុមនេះនៅដើមឆ្នាំ1976ចាត់តែងតាំងជាស្រេចជាប្រធានសហករជាគណៈតំបន់បន្តមកជាតំណាងរាស្ត្រដែលមានតប៉ែតតកៅមិត្តលោកមិត្តលីនិងមិត្តលីដែលជាជាតិយួនកាន់នៅតំបន់ទី1នៃខេត្តបាត់ដំបងដែលខ្ញុំស្គាល់និងឃើញច្បាស់នឹងភ្នែកពួកទី5គឺអតីតខ្មែរយមិញដែរកងកម្លាំងប្រដាប់អាវុធបដិវត្តឯកភាពរបស់ប្រទេសកម្ពុជាដែលសឹងងុកមិញទទួលបញ្ជាពីហូជីមិញបង្កើតពីថ្ងៃទី19មិថុនា1951លួចបង្កប់ទុកពាសពេញព្រៃនៃប្រទេសខ្មែរអង្គការបញ្ចេញក្រុមនេះជាចុងក្រោយបង្អស់នៅចុងឆ្នាំ1977ភារកិច្ចក្រុមនេះគឺរួមកម្លាំងជាមួយក្រុមឃាតករអាចកំបាំងបណ្ដាក់គ្នាសម្រាប់ខ្មែរក្រហមនិន្នាការខ្មែរមានមិត្តស៊ូជាដើមសម្រាប់គណៈកម្មការកងសម្រាប់ឆ្លូបដែលជាខ្មែរក្រហមកើតមកពីចៅជាពិសេសសម្រាប់យុវជនចល័តតាមសេចក្តីរាយរាប់ពីយុវជនខ្មែរដ៏ក្មេងម្នាក់នាមត្រកូលនួនជាកូនប្រុសទូលរបស់លោកនួនសមិនជាចាងវាងពន្ធនាគារខេត្តបាត់ដំបងមានខ្មែរក្រហមម្នាក់លួចបណ្ដោះនាំយកទៅជាមួយយុវជននេះបាននិយាយអះអាងបញ្ជាក់ប្រាប់យាយទៀងផ្ទាល់ថាមុននឹងអង្គការបញ្ចេញឃាតករជាបន្តបន្តជាលំដាប់លំដោយឲ្យចេញមកសម្លាប់បំផុតពូជខ្មែរអង្គការកាត់ទោសជាមុនរួចស្រេចទៅហើយអង្គការបញ្ជាឲ្យសម្លាប់ជាបន្តបំផុតដូចជានាយទាហាននាយទាហានរងនិងទាហានគ្រប់ផ្នែកអ្នករដ្ឋការស៊ីវិលគ្រប់ផ្នែកគ្រប់ជាន់ថ្នាក់ដូចជាបុគ្គលិកពន្ធនាគារតុលាការក្រសួងកយអ្នកមើលរដ្ឋបាលសាស្ត្រាចារ្យគ្រូបង្រៀនគ្រូពេទ្យជាដើមលាក់នឹងលាក់ពេលនោះមានមិត្តខ្លះលិនមាត់សួរថាហេតុដូចម្តេចបានជាសម្លាប់ពេទ្យសាស្ត្រាចារ្យនិងគ្រូបង្រៀនអង្គការធ្វើអត្ថាធិប្បាយវិញ្ញាណថាសាស្ត្រាចារ្យនិងគ្រូបង្រៀនឃើញតែបង្ហាត់បង្រៀនកូនពួកសក្តិភូមិកូនពួកចាកពាត់និងកូនពួកនេតុនលុះក្រុមនេះរៀនចេះចប់ក៏ប្រឌិតច្បាប់ជីះជន់សង្កត់សង្កិនរាសខ្មែរក្រីក្រលងងខ្លៅតែប៉ុណ្ណោះឡាចំណែកបុគ្គលិកពេទ្យដូចជាវេជ្ជបណ្ឌិតជាដើមឃើញថែទាំមើលជំងឺតែសក្តិភូមិចាកពាត់និងនេតុនយើងមិនដែលឃើញវេជ្ជបណ្ឌិតណាចិត្តល្អជួយមើលថែទាំអ្នកជំងឺជារាសក្រីក្រឡើយពេលនេះយើងត្រូវតែកំទេចខ្ញុំកញ្ចេះនេះជាមុនលាក់នឹងលាក់មិត្តណាដែលមានអារម្មណ៍ឆ្ងល់យ៉ាងនេះក្រោយមកត្រូវបាត់ខ្លួនទាំងអស់សាលក្រមរបស់អង្គការអនាមិកនិយាយតែមាត់ទៅទេគឺពំពីមាត់មួយទៅមាត់មួយទៀតតែប៉ុណ្ណោះច្បាប់របស់អង្គការអនាមិកបង្រៀនមិត្តជាតំណាងគ្រប់ក្រុមត្រូវរៀនស្ទាត់ចាំមាត់តែពាក្យមួយឃ្លាគឺដូចជាផ្នែកបង្ខំឲ្យធ្វើការមានមួយឃ្លាគឺនរណាហូបអ្នកនោះត្រូវធ្វើការផ្នែកសន្តិសុខមានមួយឃ្លាគឺសម្រាប់មនុស្សសុចរិតប្រសើរជាងទុកសត្រូវឲ្យនៅរស់ផ្នែកតុលាការមានមួយឃ្លាគឺ
ទុកក៏មានចំណេញយកចេញក៏មានខាតឧទាហរណ៍នៅខេត្តបាត់ដំបងអង្គការប្រើឈ្មោះសម្ដេចឪធ្វើជានុយធ្វើជាអាវុធអង្គការអាចប្រមូលនិមឺនខ្មែរទាំងស៊ីវិលទាំងទាហានគ្រប់ជាន់ថ្នាក់ដែលស្រឡាញ់សម្ដេចឪដឹកនាំយកទៅសម្រាប់ចោលបានយ៉ាងងាយមិនបាច់បង្ខំមិនបាច់ចងមិនបាច់ដាក់ខ្នោះគឺប្រើពាក្យតែមួយឃ្លាសូមអញ្ជើញអស់លោកទៅទទួលសម្ដេចអើគាត់ផងគាត់ត្រីបដិវត្តបង្ហាញផ្លូវរុងរឿងអង្គការអនុវត្តគ្រប់មធ្យោបាយគ្រប់វិស័យញ៉ាំងឲ្យរាសខ្មែរស្លាប់ជាបន្តបន្តឧទាហរណ៍ដូចជាដេញប្រជាពលរដ្ឋខ្មែរក្នុងមួយនគរជាច្រើនលានអ្នកឲ្យថយចាកចេញចោលទីកន្លែងចោលទីលំនៅឲ្យថយចេញឆ្ងាយពីផ្លូវជាតិពីដងស្ទឹងមានចម្ងាយ2គីឡូម៉ែត្រយ៉ាងតិចរាជខ្មែរត្រូវនាំគ្រួសារដើរដេកពាសវាលពាសព្រៃពឹងព្រះធរណីជាក្រេពឹងមេជាដំបូលមធ្យោបាយនេះធ្វើឲ្យស្លាប់ដោយមិនបាច់ប្រើអាវុធទេប្រជាពលរដ្ឋខ្មែរត្រូវតែស្លាប់ជាបន្តបន្តដូចជាមនុស្សចាស់ជរាឬអ្នកមានជំងឺធ្ងន់កូនក្មេងតូចតូចគ្មានទឹកដោះគោត្រូវស្លាប់ទាំងអស់ឡាក់អង្គការធ្វើទារុណកម្មដាក់ទឹះឲ្យធ្វើការទាំងយប់ទាំងថ្ងៃហាលក្តៅកណ្តាលភ្លៀងឲ្យហូបតែទឹកបបរជាមួយអំបិល2ឬ3គ្រាប់ឈឺគ្មានថ្នាំទល់តែសោះជាពិសេសរាជខ្មែរអ្នកទីក្រុងមិនធ្លាប់រស់នៅស្ថានភាពលំបាកវេទនាយ៉ាងនេះក៏បន្តកន្ទុយគ្នាស្លាប់យ៉ាងច្រើនអត្តកណនីមានមួយភាកមិនអាចទ្រាំនៅអំពើខូខើប្រៃផ្សៃយ៉ាងនេះក៏សម្លាប់ខ្លួនទៅការបំបែកប្រជាជនតាមអាយុអង្គការបំបែកគ្រួសារចេញពីគ្នាតាមអាយុជាក្រុមជាក្រុមកុមារាកុមារីតូចតូចអាយុពី6ឆ្នាំទៅ13ឆ្នាំអង្គការសន្និដ្ឋានទុកជាកូនសិស្សយុវជនយុវនារីអាយុពី14ឆ្នាំដល់30ឆ្នាំនៅលីវអង្គការប្រមូលបង្កើតជាក្រុមដាច់ខាតឬហៅថាកងចល័តក្រុមនេះមិនឲ្យជួបម៉ែឪឡើយត្រូវធ្វើការទាំងយប់ទាំងថ្ងៃហាលក្តៅកណ្ដាលភ្លៀងហូបតែបបរនិងអំបិលមួយចិបមួយចិបតែប៉ុណ្ណោះចំណែករាជខ្មែរមានគ្រួសាររួចហើយអាយុពី17ឆ្នាំដល់40ឆ្នាំប្តីប្រពន្ធត្រូវបែកចេញពីគ្នាទៅបំពេញភារកិច្ចរៀងៗខ្លួននៅសមរភូមិមុខលើកលែងតែស្ត្រីដែលមានគភ៌ពី7ខែឡើងនិងស្ត្រីមានកូនខ្ចីអាយុក្រោម4ខែទើបបានទៅសម្រាកតាមកងអាយុពី56ឆ្នាំឡើងគឺជាកម្លាំងតបប្រុសប្រុសត្រូវធ្វើរទេះនង្គ័លរនាស់និងត្បាញកញ្ជើស្រីស្រីត្រូវមើលថែទាំកូនក្មេងអង្គការច្នៃប្រឌិតបង្កើតសមរភូមិមុខបង្ខំឲ្យប្រជាជនខ្មែរធ្វើការទាំងយប់ទាំងថ្ងៃកណ្ដាលភ្លៀងមានជាគំរូខ្លះខ្លះដូចតទៅនៅជីក្រែងមានប្រជាជនចូលរួមធ្វើការចំនួន 25,000 នាក់លើកភ្លឺស្រែនៅព្រៃឈរខេត្តកំពង់ចាមមានប្រជាជនចូលរួមធ្វើការចំនួន 25,000 នាក់លើកភ្លឺស្រែនៅខេត្តពោធិ៍សាត់មានប្រជាជនចូលរួមធ្វើការចំនួន 20,000 នាក់ត្រូវជីកព្រែកមួយមានចម្ងាយ20គីឡូម៉ែត្រ
លើកអាងទឹកមួយនៅភូមិរៀមគន់ស្រុកមោងឫស្សីខេត្តបាត់ដំបងមានប្រជាជនចូលរួមធ្វើការចំនួន 25,000 នាក់លើកអាងទឹកមួយនៅខាងលិចភូមិស្វាយជាតិខេត្តបាត់ដំបងមានប្រជាជនចូលរួមធ្វើការចំនួន 30,000 នាក់ធ្វើទំនប់ទឹកនៅស្ទឹងភូមិកង្ហតខេត្តបាត់ដំបងមានកម្លាំងពិសេសពីកងចល័តបូករួមកងកម្លាំងទី1ចូលរួមធ្វើការប្រហែល 25,000 នាក់កាប់ឆ្ការបំផ្លាញព្រៃឈើយកដីធ្វើស្រែនៅភូមិតាបែនស្ថិតនៅខាងកើតភូមិកង្ហតប្រមូលកម្លាំងទី1ទី2ទី3ជាពិសេសស្រីស្រីមេម៉ាយចំនួន 85,000 នាក់ស្រីស្រីមេម៉ាយដែលមានកូនតូចតូចអាយុពី5ឆ្នាំចុះត្រូវនាំយកទៅទាំងអស់អង្គការបញ្ជាឲ្យសង់ខ្ទមមានតែដំបូលសម្រាប់ឲ្យកូនក្មេងៗជ្រកប៉ុន្តែដេកផ្ទាល់ដីទាំងអស់ចំណែកប្រជាជនទូទៅដេកតែក្នុងអង្រឹងបាវហាលក្តៅកណ្ដាលភ្លៀងគ្មានទីជ្រកឡើយត្រូវចេញធ្វើការទាំងថ្ងៃទាំងយប់ពេលយប់បើភ្លៀងធ្លាក់ខ្លាំងចេញពលីកម្មមិនកើតតំណាងរបស់អង្គការវាយជួងបើកអង្គប្រជុំជីវភាពភ្លាមការពិតគឺហៅមកជេឌៀលថ្មាស់និយាយច្រំដែលច្រំដែលថាអ្នកចេះដឹងបញ្ញវន្តខំរៀនសូត្រយកសញ្ញាបត្រជាក្រដាស់ដើម្បីជិះចិនរះល្ងងខ្លៅឧទាហរណ៍ដូចជាវិស្វករជាដើមឃើញច្រត់តែចង្កេះចង្អុលប្រើគេមិនដែលឃើញវិស្វករណាចេះលាយបាយអឡើយឡាតើសញ្ញាបត្រជាក្រដាស់នោះមានប្រយោជន៍អ្វីខ្លះគ្មានឃើញនរណាហូបក្រដាស់នោះសោះគ្រប់គ្រប់គ្នាហូបតែបាយចំណែកដងបាកាដែលសរសេរក៏ហូបមិនកើតឥឡូវចាប់តាំងពីថ្ងៃនេះទៅអង្គការបង្កើតដងបាកាថ្មីគឺនង្គ័លរណោះចបប៉ែលឡាបើយើងហូបបាយយើងត្រូវតែដាំស្រូវដើម្បីកសាងជាតិឲ្យបានឆាប់លូតលាស់ចម្រើនជឿនលឿនយើងត្រូវធ្វើការរួមនេះជាកិច្ចការស្មារភាពគ្នាដ៏ថ្លៃថ្នូរគួរឲ្យគោរពឡាប៉ុន្តែខ្ញុំតាមដានពិនិត្យរួចលើកយកមកពិចារណាត្រេះរិះប្រៀបធៀបក៏ឃើញថាកិច្ចការទាំងឡាយដែលអង្គការច្នៃប្រឌិតឡើងរួចបង្ខំឲ្យរះខ្មែរធ្វើនោះគឺបំផ្លាញទាំងអស់ព្រោះមិនស្គាល់ស្ថានភាពដីគ្មានបច្ចេកទេសអ្វីទាំងអស់គឺធ្វើបាតណាបាតណីឧទាហរណ៍ដូចជាលើកភ្លឺស្រែជាដើមតាំងពីដូនតាមកតើគេលើកភ្លឺស្រែដើម្បីអ្វីចំឡើយគឺដើម្បីទប់ទឹកវាលស្រែខ្ពស់ខ្ពស់កុំឲ្យហូរទៅកាន់ដីវាលស្រែទំនាបចំណែកអង្គការច្នៃប្រឌិតបង្កើតស្រែថ្មីដែលមានទំហំពី50ទៅ100ម៉ែត្របួនជ្រុងដោយលុបភ្លឺស្រែចាស់ចោលហើយលើកភ្លឺស្រែថ្មីលុះភ្លៀងធ្លាក់មកខ្លាំងទឹកក៏ហូរច្រោះទៅកាន់ដីទំនាបបណ្ដាលឲ្យលិចសន្ទូងខូចខ្ទេចចំណែកឯដីខ្ពស់ឯណោះក៏ស្ងួតចាស់គ្មានទឹកដល់ទៅសោះម្យ៉ាងទៀតតាំងពីដូនតាមកកិច្ចការលើកភ្លឺស្រែគឺគេធ្វើនៅក្នុងរដូវភ្លៀងជោកជាំដីល្បាប់នោះទន់ទើបគេចាប់ផ្ដើមលើកភ្លឺស្រែតាមបច្ចេកទេសដែលគេហៅថាស្ទូងឆ្វេងរួចគេលើកដីល្បាប់បន្តគ្នាយកជើងចិនបង្ហាប់ទើបបានស្អិតល្មួតឡាក់ចំណែកអង្គការបែរជាដាក់ទឹះបង្ខំរះខ្មែរឲ្យលើកភ្លឺស្រែក្នុងរដូវប្រាំងរីងស្ងួតគឺខែមីនាមេសាដីរឹងដូចថ្មមិនអាចបង្ហាប់ឲ្យជាប់ស្អិតឡើយលុះភ្លៀងធ្លាក់មកយ៉ាងខ្លាំង
គ្រីស្រែទាំងនោះក៏បាក់ស្រុតក្រហេងក្រហងមិនអាចទប់ទឹកជាប់ឡើយចំណែកអានទឹកក៏ធ្វើដូចគ្រីស្រែដែរដូច្នេះពេលភ្លៀងធ្លាក់មកខ្លាំងទំនប់ទឹកនោះក៏បាក់ស្រុតលុះដល់រដូវប្រាំងវាស្រែរីងស្ងួតអាងទឹកនោះក៏ស្ងួតទៅដែរពីព្រោះផ្ទៃទឹករៀបស្មើគ្នាផ្នែកធ្វើទំនប់ទឹកក៏គ្មានបច្ចេកទេសអ្វីទាំងអស់ឧទាហរណ៍ដូចជាឆ្នៃប្រឌិតបង្កើតទំនប់ទឹកនៅស្ទឹងភូមិកង្ហតជាដើមកន្លែងកំពុងធ្វើទំនប់ទឹកនោះជាដីខ្សាច់ទាំងអស់ក្នុងខែសីហាឆ្នាំ1977រដូវទឹកជោជន់ឡើងខ្លាំងទំនប់ទឹកធ្វើខ្វះបច្ចេកទេសមិនត្រូវក្បួនខ្នាតក៏បណ្ដាលឲ្យទឹកហូរហៀរលិចដំណាំនៅក្នុងភូមិកង្ហតខ្ទេចលុះខែកញ្ញាឆ្នាំ1977ទឹកចំនួនខ្លាំងឡើងខ្លាំងឡើងក៏ហូរទៅកាន់ទីទំនាបកម្លាំងទឹករុញច្រានហូរយ៉ាងខ្លាំងក៏ក្លាយទៅជាស្ទឹងមួយយ៉ាងធំក្បែរទំនប់ទឹកនោះម្យ៉ាងទៀតដូចជាប្រមូលស្រីស្រីមេម៉ាយព្រមទាំងកូនតូចតូចទៅកាន់ព្រៃតាបែនរួចបង្ខំឲ្យកាប់ឆ្ការបំផ្លាញព្រៃឈើនិងលុបបឹងយកដីធ្វើស្រែរឿងនេះក៏មានទំនោរទៅតែសោះពីព្រោះប្រទេសខ្មែរជាពិសេសខេត្តបាត់ដំបងមិនខ្វះវាលស្រែឡើយហេតុដូចបែបក៏អង្គការបញ្ជាឲ្យលុបបឹងយកដីធ្វើស្រែទៅវិញផ្ទុយទៅវិញមានកន្លែងខ្លះអង្គការបែរជាបញ្ជាឲ្យជីកស្រះទីកន្លែងដល់អង្គការឆ្នៃប្រឌិតបង្កើតការងារភាគច្រើនជាតំបន់គ្រុនចាញ់យ៉ាងសាហាវដូចជាភូមិកង្ហតនិងព្រៃតាបែនជាដើមដូច្នេះប្រជារាស្ត្រខ្មែរត្រូវស្លាប់យ៉ាងច្រើនពីព្រោះជំងឺគ្រុនចាញ់គ្មានថ្នាំទាល់តែសោះក្នុងពេលកំពុងធ្វើពលកម្មរួមដែលមានមនុស្សច្រើនក៏គញយ៉ាងលើសលប់នេះគេក៏តែឃើញក្រុមឃាតករអាចកំបាំងចូលមកចាប់ចងរាជខ្មែរដល់ស្ទូតត្រង់ជាបន្តបន្ទាប់នាំយកទៅបាត់យ៉ាងច្រើនមិនដឹងចំនួនឡើយមានបងប្អូនរួមឈាមយើងខ្លះក្រិនតែធ្ងោក៏ត្រូវបាត់ខ្លួនភ្លាមជាសរុបសេចក្តីទៅកិច្ចការដែលអង្គការបង្កើតឡើងបង្ខំឲ្យរាជខ្មែរធ្វើការទាំងយប់ទាំងថ្ងៃចំនួននោះគឺជាការអត់ប្រយោជន៍ទាំងអស់គឺវាកំទេចបំផ្លាញធ្វើឲ្យប្រទេសខ្មែរហិនហោចទាំងអស់គឺវាធ្វើទៅរណកម្មរាជខ្មែររហូតដល់តែខ្មែរជាម្ចាស់ទឹកដីកម្ពុជាស្លាប់អស់តែប៉ុណ្ណោះឡាន័យពីគុកតាបែនអង្គការបង្កើតគុកមួយនៅក្នុងព្រៃតាបែនស្ថិតនៅខាងកើតភូមិកង្ហតជាព្រៃដាច់ស្រយាលជាតំបន់គ្រុនចាញ់យ៉ាងសាហាវគុកនេះសង់នៅលើដំបូកមួយយ៉ាងធំខែវស្សាមកដល់ទឹកលិចជុំវិញដំបូកត្រឹមចង្កេះអង្គការបញ្ជាឲ្យខ្មែរក្រហមដែលកើតមកពីចៅត្រូវតាមដានស្រីស្រីមេម៉ាយជាច្រើនម៉ឺនអ្នកដែលកំពុងចេញពលកម្មរួមកັບឆ្កាព្រៃតាបែនបើដឹងថាស្រីណាជាប្រពន្ធអតីតអ្នករដ្ឋការដែលអង្គការសម្លាប់ប្តីរួចហើយត្រូវចាប់បញ្ចូលទៅក្នុងគុកនោះជាមួយកូនតូចៗអាយុ5ឆ្នាំចុះអង្គការបញ្ជាឲ្យធ្វើទរណកម្មបន្ថែមញ៉ាំងឲ្យស្លាប់និងដាច់ពោះញ៉ាំងឲ្យស្លាប់និងឈឺគ្រុនចាញ់គ្មានថ្នាំព្យាបាលទាល់តែសោះញ៉ាំងឲ្យស្លាប់និងទំនួនកិច្ចការស្រីស្រីមេម៉ាយដែលរងគ្រោះជាប់គុកតាបែនមានរូបខ្ញុំម្នាក់ដែរដែលត្រូវចាប់គុកនេះអស់រយៈពេល9ខែចងចាំជានិច្ចមិនអាចបំភ្លេចបាននៅទរណកម្មទាំងឡាយដែលត្រូវទទួលគឺត្រូវធ្វើការទាំងថ្ងៃទាំងយប់ហាលក្តៅហាលភ្លៀងត្រូវកាប់ឆ្ការព្រៃឲ្យស្អាតកិច្ចដែលធ្ងន់ជាងគេនោះគឺអង្គការបញ្ជាឲ្យកាប់ដើមឈើរួចហើយត្រូវកោះ
គល់ឈើធំធំនោះនៅកណ្ដាលព្រៃរហោឋានដោយវាយកលេសថាយកដីធ្វើស្រែលូវីលត្រឡប់មកកាន់គុកវិញទទួលបានតែទឹកបបរមួយកូនចានតូចហុតជាមួយអំបិល2 3គ្រាប់តែប៉ុណ្ណោះមានអ្នកស្រីខ្លះមានកូនតូចតូច2ឬ3នាក់កំពុងឈឺយ៉ាងធ្ងន់ដេកនៅនៀលលើរនាបដែលធ្វើអំពីដើមរាំងប៉ិនកំភួនជើងទាំងសម្បកក៏ក្រៀតក៏ក្រើមគ្មានឈូសគ្មានចាំងអ្វីទាំងអស់គ្មានកន្ទេលក្រាលគ្មានភួយដណ្ដប់គ្មានមុងការពារមានតែសង្កើចប៉ិនចុងចង្កឹះចេញមកខំទាំងថ្ងៃកុមារទាំងឡាយនោះឈឺត្រដាបត្រដួសចិត្តដាច់ខ្យល់ស្លាប់ជំងឺធ្ងន់មិនអាចថែទាំឲ្យជាបានគឺជំងឺគ្រុនចាញ់និងរាគមូលភាគច្រើននៃកុមារទាំងឡាយនោះឈឺរាគមូលធ្លាក់ឈាមស្រស់ព្រោះអត់ឃ្លានខ្លាំងពេកមិនអាចអត់ប្រាំបានក៏បបួលគ្នាដើររើសសម្បកក្តាមសម្បកខ្យងយកមកដុតឲ្យឈ្ងុយរួចនាំគ្នាហូបមានកុមារខ្លះដែលមកពីជំងឺរាគខ្លាំងពេកងើបលែងរួចក៏ត្រូវរុយពងដាក់រួចខ្លាយទៅជាដង្កូវនោះចូលរុកសាច់ទាំងរស់ទម្រាំនឹងស្លាប់កុមារទាំងនោះសែនវេទនាគួរឲ្យអាណោចអាធំណាស់ពេលទំនេរពិសេសពេលយប់យាយទៀងតែងតែជួយថែទាំកុមារទាំងនោះលុះមិត្តហាចជាមេគុកដឹងក៏បើកអង្គប្រជុំអ្នកទោសស្រីទាំងអស់ប្រកាសតែងតាំងយាយទៀងជាយាយកុមារដើម្បីការពារកុមារទាំងនោះកុំឲ្យលួចហូបស្នូកក្តាមសម្បកខ្យងទៀតឡើយប៉ុន្តែពុទ្ធោអើយយាយទៀងការពារមិនឈ្នះទេព្រោះរវល់តែមើលក្រុមខាងនោះអ្នកនៅឯក្រុមខាងនេះហូបលុះរត់មកមើលក្រុមឯនេះអ្នកក្រុមឯនោះហូបឡាក់ថ្ងៃមួយមានអ្នកទោសម្នាក់កំពុងលួចអាំងសាច់គោងៀតធំក្លិនឈ្ងុយស្រាប់តែកុមារសង្គមទាំងនោះរត់មកប៉ັດជុំវិញឈរសម្លឹងមើលហើយលេបទឹកមាត់គ្រប់គ្នាលុះសាច់ឆ្អិនហើយអ្នកស្រីដែលអាំងសាច់ងៀតនោះក៏ដោះងៀតចេញពីដំបៀតរួចក្រវត់ដំបៀតចោលដែលចាក់ចេញបាត់ទៅហើយអានិច្ចាហើយមើលចុះកុមារសង្គមទាំងនោះក៏រើសដំបៀតចែកគ្នាលិតហើយលិតទៀតបន្តពីម្នាក់ទៅម្នាក់ខ្ញុំជាអ្នកថែទាំកុមារទាំងនោះឃើញផ្ទាល់នឹងភ្នែកចងចាំចាប់ជានិច្ចក្នុងខួរក្បាលមិនអាចបំភ្លេចបានឡើយមានអ្នកខ្លះឈឺជុះមិនហ៊ានជុះទេគឺរក្សាលាមកក្រិនចិញ្ចឹមក្រពះយកកម្លាំងដើរទៅធ្វើការសិនលុបបានទឹកបបរហត់ទៅហ៊ានទៅជុះមានមនុស្សជ្រាខ្លះពេលចិត្តដាច់ខ្យល់ស្លាប់ក៏ស្រែកដំអូនថាស្ដាយណាស់មិនបានហូបបាយមួយចំអែតមុននឹងស្លាប់អ្នកតូចទាំងអស់អស់សង្ឃឹមដេកចាំតែពេលស្លាប់គ្មានអ្វីជាទីពឹងទេគ្រប់គ្នាលួចបន់ស្រន់តែក្នុងចិត្តសូមព្រះពុទ្ធព្រះធម៌ព្រះសង្ឃព្រះអិនព្រះព្រំនិងទេវតាជួយផងអស់ចាមែនស្រាប់តែនៅចុងខែសីហាឆ្នាំ1977មានអ្នកទោសម្នាក់ឈ្មោះម៉ាត្រូវខ្មោចចូលសណ្ឋិតយាយទៀងជាអ្នកទទួលថែទាំអ្នកស្រីម៉ាគាត់លួងលោមអ្នកស្រីម៉ាឲ្យហូបទឹកបបរខ្មោចកំពុងចូលនេះនិយាយប្រាប់យាយទៀងថាខ្ញុំមិនអាចហូបបបរបានទេព្រោះមិត្តកោតបានវះពោះខ្ញុំយកក្រពះនិងពោះវៀនទៅហូបអស់ទៅហើយតែខ្ញុំអាចជក់បារីបានខ្ញុំសុំបារីមួយដើមខ្មោចនោះប្រាប់យាយទៀងទៀតថាខ្ញុំជាប្តីអ្នកស្រីម៉ាខ្ញុំមកប្រាប់អ្នកទោសទាំងអស់ចូលកំព្រួយខែក្រោយនេះបានរួចខ្លួនហើយព្រោះចិត្តដល់វេនគេសម្លាប់វាវិញហើយ
ចំនួន2ថ្ងៃខ្មោចនោះចេញបាត់ទៅអ្នកស្រីម៉ាដឹងស្មារតីឡើងវិញក្រោយមកអ្នកស្រីម៉ាលួចប្រាប់យាយទៀងថានៅចុងខែធ្នូឆ្នាំ1976ប្រហែលម៉ោង10យប់មិត្តកោតមកស្រែកហៅប្តីរបស់ខ្ញុំឲ្យចេញទៅខ្ទមទៅជួបវាវាវាយគាត់សម្លាប់ចោលព្រាមវាវះពោះរួចយកបេះដូងសួតថ្លើមក្រពះពោះវៀនអស់រលីងរួចវាជីករណ្ដៅកប់ក្បែរខ្ទមនោះទៅកន្លងផុតតែ10ថ្ងៃមិត្តកោតចាប់ខ្ញុំចងនាំយកមកដាក់គុកនេះអង្គការប្រើគ្រប់មធ្យោបាយរោគមុខរាជខ្មែរអ្នកចេះដឹងរោគមុខរាជខ្មែរមានសតិសម្បញ្ញៈស្នេហាជាតិដើម្បីសម្លាប់ចោលក្នុងខែមិថុនាឆ្នាំ1975អង្គការចាប់ផ្ដើមបង្កើតក្រុមដាច់ខាតរួចភោកុហកថានឹងបង្ហាត់បង្រៀនឲ្យបានខ្លាយជាយោធាដ៏ចំណានដើម្បីការពារប្រទេសរំពេចនោះមានយុវជនក្មេងៗភាគច្រើនគឺសិស្សវិទ្យាល័យនាំគ្នាស្ម័គ្រចិត្តចូលបម្រើយ៉ាងស្មោះត្រង់មានចំនួន5ប៉ុណ្ណេះពីព្រោះយុវជនទាំងអស់នេះលោបលួចស្រឡាញ់បកខ្មែរក្រហមរបស់លោកខៀវសំផនជាយូរហើយពេលនេះយល់ច្រឡំស្មានតែជ័យជំនះនេះជាជ័យជំនះរបស់លោកខៀវសំផនទាំងស្រុងឡាពេលនោះអង្គការញញឹមបិទមាត់មិនចិត្តក៏ចាប់តាំងមូលដ្ឋានមួយធំស្ថិតនៅខាងត្បូងជាប់ជើងភ្នំទិព្វដេរៀបចំកន្លែងយ៉ាងស្អាតឧបត្ថម្ភអាហារដល់បរិបូរលុះដល់ខែកុម្ភៈឆ្នាំ1976រិលរលងាយអង្គការចាត់តំណាងសម្ងាត់ចូលទៅសម្រាំងជ្រើសរើសពី15ទៅ20ឬ30នាក់នាំយកចេញពីមូលដ្ឋាននោះដោយផ្ោថាយកទៅរៀនសូត្រក្នុងខែតុលាឆ្នាំ76មានយុវជនម្នាក់ដែលអង្គការនាំយកទៅជាចុងក្រោយមានវាសនាគិច្ចរួចក៏បានវិលមកជួបមិត្តភក្តិហើយលួចខ្សឹបថាមិត្តយើងជាច្រើនប៉ុណ្ណេះដែលអង្គការនាំយកទៅនោះត្រូវអង្គការសម្លាប់ចោលអស់ទៅហើយពេលនោះយុវជនចំនួន300នាក់ដែលមិនតាន់ដល់វេនស្លាប់ក៏លោបលួចខ្សឹបខ្សៀវបបួលគ្នាបំបែកវងផ្សងព្រេងរត់គេចទៅកាន់ភូមិឆ្ងាយឆ្ងាយរួចប្រែឈ្មោះផ្សេងៗរៀងរៀងខ្លួនក្នុងខែមិថុនាឆ្នាំ1975មានទាហានកងពិសេសក្មេងៗ200នាក់និងក្រុមរៀនបើកយន្តហោះ88នាក់ដែលរដ្ឋាភិបាលសាធារណរដ្ឋខ្មែរបញ្ជូនទៅធ្វើកម្មសិក្សានៅប្រទេសហ្វីលីពីនក៏យល់ច្រឡំដោយយុវជនក្រុមដាច់ខាតដែរស្រាប់តែស្ម័គ្រចិត្តវិលត្រឡប់ចូលកាន់មាតុភូមិដើម្បីបម្រើលោកខៀវសំផននិងសម្ដេចអ៊ូពេលនោះមានក្បួនកំញងជាច្រើនគ្រឿងរៀបក្បួនចាំជាស្រេចនៅទីប្រជុំជនស្រុកអូជ្រៅលុះមកជួបជុំតម្រៀបជួរឡើងឡានជាស្រេចបាច់ក្បួនឡានក៏បើកបោចូលទៅកាន់ប្រទេសខ្មែរក្បួនឡាននេះមកឈប់ចតនៅខាងត្បូងភូមិនិមិត្តតំណាងរបស់អង្គការបញ្ជាបង្ខំយុវជនទាំង288នាក់ចុះពីឡានបញ្ជាឲ្យដោះខោអាវរួចក៏បាញ់សម្លាប់ចោលនៅទីនោះព្រមទាំងនិយាយថាមនុស្សទុននេះកំទុកនាំធ្ងន់ផែនដីទេចុងឆ្នាំ1975មាននិស្សិតខ្លះមានបញ្ញវន្តខ្មែរមកធ្វើកម្មសិក្សានៅប្រទេសបារាំងមានជាច្រើនរយនាក់មានបញ្ញវន្តខ្លះត្រូវជាប់ចោតថាជាខ្មែរក្រហមមានហ៊ានវិលត្រឡប់ទៅកាន់ស្រុកខ្មែរជាយូរឆ្នាំមកហើយមាននិស្សិតខ្លះជាប់កម្មសិក្សាត្រូវតែនិវត្តចូលទៅកាន់មាតុភូមិវិញពេលនោះគ្រប់រូបយល់ច្រឡំស្មានតែជ័យជំនះដ៏មហស្ចារ្យនេះបានមកដោយសារស្នាប្រហ័សដ៏ឆ្នើមរបស់សម្ដេចអ៊ូដែលមានលោកខៀវសំផនជាមេខ្មែរក្រហមគ្រប់គ្រងប្រសាណាដូច្នេះគ្រប់រូប
មានសេចក្តីសង្ឃឹមយ៉ាងមាំថាប្រទេសខ្មែរបានសន្តិភាពឡើងវិញហើយពីព្រោះសម្ដេចសៀហនុជាស្ដេចនិងខ្មែរក្រហមត្រូវគ្នាយ៉ាងនេះនិស្សិតនិងបញ្ញវន្តទាំងឡាយនោះចេញដំណើរពីប្រទេសបារាំង3លើកតាមយន្តហោះចូលមកកាន់ទីក្រុងប៉េកាំងរួចបន្តដំណើរចូលមកប្រទេសកម្ពុជាមានវេជ្ជបណ្ឌិតម្នាក់នៅរស់សប្ដងស្នាក់នៅស្រុកឌីយ៉ុងនៃប្រទេសបារាំងលោកធ្វើអត្ថាធិប្បាយថាលោកនិវត្តចូលកាន់ប្រទេសខ្មែរជាលើកទី3ពេលចុះពីយន្តហោះភ្លាមខ្មែរក្រហមក្មេងៗបញ្ជូនទៅធ្វើការទាំងបង្ខំទាំងយប់ទាំងថ្ងៃភ្លាមគឺលើកទំនប់លើកភ្លឺស្រែឡាមានស្រីម្នាក់នាមត្រកូលទឹមជាវេជ្ជបណ្ឌិតសប្ដងភៀសខ្លួនទៅកាន់សហរដ្ឋអាមេរិកនៅថ្ងៃទី2ខែតុលាឆ្នាំ1981នាងបានថ្លែងប្រាប់យាយទៀងនៅក្នុងជំរំសួនភ្លូនៃប្រទេសថៃថាខ្លួននាងនិងប្តីបានធ្វើកម្មសិក្សាផ្នែកវេជ្ជសាស្ត្រនៅប្រទេសបារាំងចុងឆ្នាំ1975បានស្ម័គ្រចិត្តនិវត្តចូលកាន់ប្រទេសខ្មែរវិញតាមយន្តហោះលើកទី2ចុះពីយន្តហោះភ្លាមនាងខ្ញុំស្លុតចិត្តសឹងសន្លប់ពីព្រោះឃើញអាកាសយានដ្ឋានស្ងាត់ជ្រៀតគ្មានឃើញម៉ែឪមកចាំទទួលនាងខ្ញុំស្រែកយំដូចកូនក្មេងពេលនោះខ្មែរក្រហមចូលមកដកហូតយកអេវ៉ាន់អស់រលីងរួចគេបំបែកប្តីរបស់នាងខ្ញុំនាំយកទៅបាត់រហូតនាងមានកូនស្រីម្នាក់អាយុ13ខែចំណែកម៉ែឪបងប្អូនគ្មានទទួលដំណឹងអ្វីទាល់តែសោះគួរឲ្យស្ដាយណាស់បញ្ញវន្តនិងនិស្សិតខ្មែរដ៏ស្លូតត្រង់ជាច្រើនរយអ្នកនោះមុខជាអង្គការបានសម្លាប់ចោលសឹងតែទាំងអស់អង្គការដឹងថារាជខ្មែរអ្នកចេះដឹងគឺអ្នកទីក្រុងភ្នំពេញដូច្នេះអង្គការប្រើគ្រប់មធ្យោបាយញ៉ាំងឲ្យស្លាប់បន្តដោយមិនចាំបាច់ប្រើអាវុធទេមើលចុះក្នុងខែកញ្ញាឆ្នាំ1975អង្គការប្រកាសថាប្រជាជនខ្មែរនៅទីក្រុងភ្នំពេញដែលភៀសខ្លួនទៅនៅខេត្តតាកែវខេត្តកំពង់ស្ពឺត្រូវនាំគ្រួសារទៅជួបជុំគ្នានៅព្រៃណូដើម្បីវិលត្រឡប់ទៅកាន់រដ្ឋធានីភ្នំពេញវិញព្រមទាំងប្រាប់ថាមិនបាច់យកអ្វីៗតាមខ្លួនទេព្រោះអង្គការបានរៀបចំផ្ទះឲ្យមានភាពដូចដូចគ្នារួចជាស្រេចហើយរាជខ្មែរដែលបានមកដល់ប្រៃណូជាលើកទី1មានចំនួន4ប៉ុណ្ណាបាត់ដៃទទេទាំងអស់ដោយត្រេកអរជាយ៉ាងខ្លាំងព្រោះបានវិលត្រឡប់ចូលរដ្ឋធានីភ្នំពេញវិញប្រសើរណាស់មិនបាច់យកអ្វីក៏បានដែរគ្រប់គ្រប់គ្នាក៏នាំគ្រួសារតម្រៀបជួរឡើងឡានកំញុងដែលរៀបជាក្បួនមានចំនួន40គ្រឿងរងចាំជាស្រេចនៅទីនោះក្នុងឡាននីមួយៗមានមនុស្សជិត100នាក់នរណាមានយកអីវ៉ាន់បន្តិចបន្តួចតាមខ្លួនត្រូវខ្មែរក្រហមដកហូតទាំងអស់វាទុកឲ្យតែឆ្នាំងមួយនិងអង្ករ1គីឡូម្នាក់តែប៉ុណ្ណោះឡានរោម៉ាស៊ីនរៀបចេញដំណើរស្រាប់តែឃើញប្រជាជនទៅមកដល់លើកទី2ជាង10,000នាក់ទៀតប៉ុន្តែក្បួនឡាននេះត្រូវបោចាកចេញពីព្រៃណូទៅឡានទាំងនោះរលាក់បណ្ដាលឲ្យទង្គិចក្បាលគ្នាដោយសត្វជ្រូកក្នុងទ្រុងក្បួនឡានបោតាមផ្លូវជាតិលេខ2រួចបាត់បន្តដំណើរតាមផ្លូវជាតិលេខ3ចូលកាន់រដ្ឋធានីភ្នំពេញអ្នកខ្លះមានទឹកមុខញញឹមសង្ឃឹមថាបន្តិចទៀតដល់ផ្ទះរបស់ខ្លួនហើយមានអ្នកខ្លះមុខជូរព្រោះសង្កេតឃើញអាកប្បកិរិយាខ្មែរក្រហមដែលគ្មានសីលធម៌ទោះបន្តិចបន្តួចសោះលុះក្បួនឡានមកដល់ទីក្រុងភ្នំពេញស្រាប់តែបោទៅចូលទួលគោករហូតទៅកាន់ផ្លូវជាតិលេខ5ពេលនោះប្រជាជនញ័រតក់ស្លុតសឹងដាច់ដង្ហើមស្លាប់
យប់ងងឹតក៏មកដល់កុមារតូចតូចឃ្លានបាយយំពេញឡានម៉ោងប្រហែល8យប់ក្បួនឡាននោះចូលមកចតឈប់នៅលង្វែកដើម្បីឲ្យប្រជាជនដណ្ដាំបាយញ៉ាំបាយមិនទាន់រួចស្រួលបួលផងខ្មែរក្រហមបញ្ជាឲ្យឡើងឡានបន្តដំណើរទៅមុខទៀតម៉ោងប្រហែល2ភ្លឺក្បួនឡានចូលចតឈប់នៅមុខស្ថានីយ៍រថភ្លើងខេត្តពោធិ៍សាត់តំណាងអង្គការប្រកាសតាមអឃោសនៈស័ព្ទដេញប្រជាជនឲ្យចុះពីឡានរួចត្រូវនាំគ្រួសារទៅដេកតាមបណ្ដោយផ្លូវរថភ្លើងដែលមានប្រជាជនច្រើនម៉ឺននាក់គៀមកពីគ្រប់ទិសទីដេកពាសពេញនៅទីនោះដែរព្រលឹមស្អែកថ្ងៃមិនទាន់រះផងតំណាងអង្គការដើរឆែកឆេរដកហូតយកទ្រព្យសម្បត្តិរបស់ប្រជាជនមួយលើកទៀតស្រាប់តែឃើញរថភ្លើងជាច្រើនខ្សែបន្តជាច្រើនសិបទូមកដល់លំមតំណាងអង្គការដើរដេញប្រជាជនឲ្យឡើងរថភ្លើងដោយវងគោមួយទូមួយទូមានមនុស្សជាង100នាក់ជិះចិនលើគ្នាម៉ោងប្រហែល5រសៀលថ្ងៃដដែលរថភ្លើងឈប់នៅស្ថានីយ៍ស្រុកស៊ីសុផុនមានតំណាងអង្គការឈររងចាំនៅទីនោះជាស្រេចវាក៏ប្រកាសតាមអឃោសនៈស័ព្ទបញ្ជាឲ្យប្រជាជនចុះពីរថភ្លើងរួចវាប្រកាសរោគអ្នកបច្ចេកទេសវេជ្ជបណ្ឌិតសាស្ត្រាចារ្យគ្រូបង្រៀននិងនិស្សិតពេលនោះគ្មាននរណាហ៊ានចេញមុខទេតំណាងអង្គការក៏ដើរមើលមុខវាសម្រាំងជ្រើសរើសបានចំនួន397អ្នករួចភោផ្អែមត្រជាក់ថាអង្គការឈប់សម្លាប់ហើយកុំខ្លាចអីវាក៏បញ្ជាឲ្យប្រជាជនដែលមានអាយុចាស់ចាស់ឡើងជិះរឺម៉កត្រាក់ទ័រក្មេងៗខ្លះដើរខ្លះជិះរទេះគោដើម្បីបន្តដំណើរទៅកាន់ភ្នំស្រុកចំណែកប្រជាជនទាំង397អ្នកនោះត្រូវពួកវាបញ្ជូនទៅកាន់ស្រុកពណេតព្រះទទួលបញ្ជាពីអង្គការ3ថ្ងៃបន្តបញ្ជូនមកភូមិជប់រួចបើកសិទ្ធឲ្យឡើងថ្លែងការណ៍ដោយសេរីមានអ្នកខ្លះនិយាយទីទានរឿងអង្គការបិទសាលារៀននិងជំនះប្រជាជនមិនទំនងពេលនោះតំណាងអង្គការគ្មានតបតមួយម៉ាត់ទេលុះប្រលឹមស្អែកឡើងថ្ងៃមិនទាន់រះផងស្រាប់តែឃើញប្រជាជនដែលហ៊ានរិះគន់ដល់អង្គការចំនួន35អ្នកត្រូវចាប់ចំណងដៃនៅក្រោយខ្នងចាប់ចំណងស្លាប់សេករួចត្រូវបណ្ដើរចេញទៅបាត់ព្រលឹមថ្ងៃទី6មករា1976តំណាងអង្គការហៅឈ្មោះចំនួន200នាក់បញ្ជាឲ្យឡើងឡាននាំចេញទៅបាត់ថ្ងៃបន្ទាប់មកហៅឈ្មោះឡើងឡាននាំចេញទៅមួយលើកទៀតឥឡូវនៅសល់45នាក់អង្គការបញ្ជាឲ្យធ្វើជីវប្រវត្តិរួចដឹកនាំយកទៅដាក់គុកនៅបាត់ដំបងឃុំក្នុងគុកនេះអស់រយៈពេល2ខែរួចហើយតំណាងអង្គការដឹកនាំចេញជាបន្តបន្ទាប់លូត្រានៅសល់តែ15នាក់វាបញ្ជាឲ្យធ្វើជីវប្រវត្តិមួយលើកទៀតរួចដឹកយកទៅឃុំទុកនៅវត្តពោវៀលថ្ងៃក្រោយមកតំណាងអង្គការមកចូលមើលបញ្ជាឲ្យធ្វើជីវប្រវត្តិជាលើកចុងក្រោយបង្អស់ថ្ងៃទី6មេសា1976វាមកចង8នាក់ដឹកដោយគោបណ្ដើបាត់ទៅទៀតពេលនោះនៅសល់7នាក់ស្រាប់តែវាឲ្យសម្លៀកបំពាក់ខ្មៅមួយបន្លាស់ម្នាក់រួចបញ្ជូនទៅឃុំគោកឃុំឲ្យជួយធ្វើស្រែរួមយុវជនសរួនថ្លែងថាទាំង7នាក់នោះគ្មាននរណាម្នាក់ចេះអសរទេពេលអង្គការបញ្ជាឲ្យធ្វើជីវប្រវត្តិម្ដងភ័យសង្បត្តិស្មារតីសុំអង្វរក៏ពឹងឲ្យគេជួយសរសេរចំណាយប្រជាជនជាង10,000នាក់ដែលជិះត្រាក់ទ័រជិះរទេះគោនឹងដើរថ្មើរជើងនោះទៅដល់មាត់ព្រៃនៅឃុំពងរោប្រហែលជាម៉ោង6ល្ងាចទៅហើយក
្រោះអាក្រក់មកដល់គឺភ្លៀងធ្លាក់ដោយគេចាក់ទឹកពីលើមេឃគ្រប់គ្រប់រូបរងាញាក់ដោយគ្រុនចាញ់វេទនាសឹងរោគពាក្យខ្មែរសរសេរគ្មានក្នុងរយៈពេលធ្វើដំណើរនឹងត្រូវនៅកណ្ដាលភ្លៀងព្រមទាំងអត់បាយយ៉ាងនេះមានស្លាប់ប្រហែល 12% យប់នោះប្រជាជនត្រូវអង្គុយទល់ភ្លឺព្រោះដីសើមមិនអាចទទួលទានដំណេកកើត3ថ្ងៃបន្ទាប់មកមានមនុស្សដែលគេដឹកមកតាមរថភ្លើងជាលើកទី2មានស្លាប់យ៉ាងច្រើនរាប់មិនអស់គេបានដឹងចំនួនប្រជាជនខ្មែរដែលអស់សង្ឃឹមក៏លូនចូលដេកក្រោមរថភ្លើងរថភ្លើងក៏កិនស្លាប់ចំនួន257នាក់នៅថ្ងៃទី20មករា1976លោកគឹមងួនត្រាចអតីតទេសាភិបាលធនាគារជាតិកម្ពុជាបានថ្លែងប្រាប់មិត្តភ័ក្តិនិងក្មួយៗថានៅខែកញ្ញាឆ្នាំ1975ប្រជាជនខ្មែរអ្នកទីក្រុងភ្នំពេញចំនួន 15,000 នាក់ដែលភៀសខ្លួនទៅខេត្តកំពង់ស្ពឺនិងខេត្តតាកែវស្រាប់តែទទួលបញ្ជាពីអង្គការឲ្យប្រមូលគ្រួសារវិលត្រឡប់ទៅកាន់រដ្ឋធានីភ្នំពេញវិញមិត្តមិនបាច់យកអីវ៉ាន់តាមខ្លួនទេពីព្រោះអង្គការបានរៀបចំផ្ទះឲ្យនៅដូចគ្នារួចហើយដូច្នេះគ្រប់គ្រងគ្នាត្រីអរស្ទើរឈួតមកហើយចុះមិនបាច់យកអីវ៉ាន់តាមខ្លួនក៏បានដែរពីព្រោះផ្លូវដើរសែនឆ្ងាយពិបាករែកពិបាកពុនបានអង្គការអនុគ្រោះឲ្យវិលត្រឡប់ជួបកាន់រដ្ឋធានីភ្នំពេញវិញប្រសើរណាស់តំណាងអង្គការចេញបញ្ជាឲ្យប្រជាជនត្រូវចេញដំណើរទាំងយប់ម៉ោងប្រហែល10ស្អែកព្រលឹមឡើងត្រូវជួបជុំគ្នានៅព្រៃណូប្រជាជននឹងចាស់ទាំងក្មេងចំនួន 15,000 នាក់ចេញដំណើរទាំងយប់វេទនាគ្មានពាក្យសរសេរទេព្រោះប្រទេសខ្មែរនាខែកញ្ញាជារដូវភ្លៀងរលឹមស្រិចស្រិចទាំងយប់ទាំងថ្ងៃព្រលឹមស្អែកម៉ោងប្រហែល9ក៏បានជួបជុំគ្នានៅព្រៃណូប៉ុន្តែពុទ្ធោអើយឃើញឡានកាមីញ៉ុងជាង40គ្រឿងមានមនុស្សជិះពេញសឹងចិនលើគ្នាជាស្រេចទៅហើយឡានក៏រោម៉ាស៊ីនបើកបោចាចេញពីទីនោះទៅពេលនោះតំណាងអង្គការក្មេងៗអាយុសឹងមិនទាន់15ឆ្នាំឆ្វេឆ្វាចនិយាយជជែកចចាចមួយសន្ទុះស្រាប់តែស្រែកតាមមេក្រូបញ្ជាថាយោមិត្តវិលត្រឡប់ទៅកាន់កងវិញចុះពីព្រោះអង្គការខ្វះឡានដូច្នេះប្រជាជនចំនួន 15,000 នាក់នោះត្រូវតែត្រឡប់វិលទៅកាន់កងរៀងខ្លួនវិញយប់ជ្រៅទៅទៅដល់កូនខ្ទមពេលនោះគ្រប់គ្រួសារស្លុតចិត្តស្ទើរបាត់ស្មារតីព្រោះកូនខ្ទមទាំងនោះសល់តែដំបូលអ្វីៗបាក់បែកអស់រលីងសម្បីតែស្លឹកក្រៃជីម្ទេសក៏ត្រូវគេបំផ្លាញដោយបេះបោចឬដកខ្ទេចខ្ទីអស់គ្រប់រូបអង្គុយត្របោងក្បាលជង្គង់យំគោកតើបានអ្វីបរិភោគបើអត់បាយមួយថ្ងៃទៅហើយ3-4ថ្ងៃបន្ទាប់មកកូនក្មេងនិងមនុស្សចាស់ជរាក៏ស្លាប់បន្តកន្ទុយគ្នានិទានដល់ត្រឹមនឹងលោកគឹមងួនត្រាចធ្វើមុខស្ងួតព្រមទាំងបញ្ជាក់ថាកូនស្រីរបស់លោក2នាក់តូចៗក៏ស្លាប់នៅពេលនោះដែរ